ញោមសូមលើកហាត់ថ្វាយបង្គំព្រះបរមអង្គសម្ពុទ្ធព្រះធម៌ល្អបំផុតប្រសង្ឃសុទ្ធសិលល្អក្រៃរំលឹកនឹកគុណមេត្តាបិតាគុណគ្រូអាចារ្យបុព្វការីរួចហើយខ្ញុំងាកខ្លួនប្រាជួតខ្ញុំជម្រាបចុះបាយឯងតាយើងជួបគ្នាថ្មីថ្មីចុះបាយពីអ្នកជើងវៃយៈជំនន់បុរាណអាយ៉ាមួយបែបពោះធំឯខ្ញុំឯណេះទួងស្គមមិនតៃណែតាមមសិននៅខាងលិចណាសំដីស្រួយខ្ញោកដូចបោកបែងចានមើលទៅរបៀបដាក់ដើរតួកុនបែបវិឆ្អិនក្លិនក៏អូបដូចជាក្លិនឡានចង់វៃមេស្មានឥឡូវចម្រៀងបុរាណបានបញ្ចូលតាមខ្សែវីដេអូអើយបើចង់សុំសំលេងយើងក៏ឆេងជូនសន្តានជាបៃអើបុរាណសម័យយើងនេះវាមិនសូវសបោតាក៏មានភពខ្ញុំក៏មានភពក៏បានរាប់ចូលខ្សែវីដេអូប្រាជ្ញជូនខ្ញុំក៏មិនមែនធ្ងោព្រោះតាមមសុនដៃគូជាបៃជាបៃហ៎ដៃគូម្នាក់អ្នកសួរម្នាក់អ្នកឆ្លើយតើគេហៅស្មានចំនួនចាស់ចុបៃឥឡូវនៅសល់តិចណាស់ឥឡូវបានជួបដោយពាក្យសំដីតាសុននឹងខ្ញុំធ្លាប់ធ្វើតំណាងរាស្រុកយកដល់បោះឆ្នោតធ្លាក់គេឲ្យជ្រៀងចុបៃបើចឹងជួបហើយមានយោបល់អីមើលតានមស្ការរួចចង់សួរសំដីឬមួយឲ្យចុបៃខ្ញុំសួរមុនអាយអើយអើបើតាមទំនៀមត្រូវគោរពគុណត្រឹមត្រូវហើយតាមានប្រសាសន៍ល្អខ្លាំងណាស់ក่อนបើដែរចម្រៀងខ្មែរផ្នែកសិល្បៈចឹងណាបានប្រមាណនេះតាំងពីជំនាន់ដែលមានបច្ចន់អរៈយើងពីរអ្នកធ្លាប់ច្រៀងបន់តាខាងបងឈ្មោះប្រាឈួនតាខាងជើងឈ្មោះតាមមសុនអូស្គាល់ហើយមិនដឹងស្គាល់ហើយតាណមស្ការហើយមុននេះខ្ញុំកុនខ្ញុំសុំណមស្ការដែរណមស្ការថ្វាយគុំមុននឹងលើកសួរតាបួងសួងទេព្តាមកមើលលោកធាតុទេព្តារសាតងទុងជាតិសូមជួយថែរសាអ្នកចម្រៀងជាបៃជួយថែរសាបងប្អូននៅសហរដ្ឋឲ្យបានសុខ
ែលលោកករសាទឺទាំង8ប្រអិនព្រះព្រំព្រះយំបកាលបញ្ញត្តិតឡោក្បាលយកសិនសាកសៃយើងព្រៃហោះព្រៃហើព្រៃតើនៅដីនាងសលិតឬនាងសលៃនាងចំបៃនិងនាងចំបាអានឹងបល័យស្នេហ៍បាទចឹងហើយបានស្នេហ៍នមស្ការចប់លប់មកសູ່តាឆ្ងល់ហើយណាស់អង្គាយាមើស្មានប្រាឈួនត្រៀមខ្លួនចាំឆ្លើយសំដីចាំហើយសួរថាកំណើតប្រាឈួនកើតនៅភូមិណាឃុំណាខេត្តអីបាញ់រៀនប្រមាណគ្រូយូឆាប់តែចេះគ្រៀងជាបៃសូមតាឆ្លើយលោកមើលនៅឈាមជាងអត់អំពើប្រយ័ត្នមិនឆ្លើយតិចអាយុខ្លីអូតាំងទេឆ្លើយកុំអោយកុនជូបនឹងមកសុនសាត់ថៅដៃអើយសង្ស័យទៅអីបថៅដៃជាគោមុំបីនឹងគាត់ជាគូគ្នាបើចឹងបាច់រៀបរាប់វែងអីជាគោមុំបីហើយនឹងតាបថៅឈ្មោះគាត់បើតាមទំនុកតាង៉ែតតាដុកពេលឥឡូវគាត់ស្លាប់កាលចំនួនស្រុកយើងវេទនីប៉ុន្តែឥឡូវយើងនិយាយខ្លះខ្លះពីរៀនសិលវិជ្ជាណាយើងរៀនដូចដូចគ្នាពុំមានឈ្មោះមានការងារវិជ្ជានឹងគឺគ្មានអីក្រៅពីចុបៃបើសិនណាយើងជៀងល្អកុំឲ្យស្អកកតលទឹកក្រូចឥឡូវបើតាមខ្ញុំបើដូចទឹកក្រូចនៅពីមុខឲ្យយើងលេងបងអង្អីក៏ប៉ុន្តែបើសិនយើងនឹងបើកាន់វិជ្ជាចាស់ប្រវត្តិរូបនឹងដឹងខ្លះខ្លះយើងចេះតាំងពី51មុន53បើតាមសង្កេតមើលទៅសបាលសបាលគ្នាឥឡូវគ្រូគ្រាបថៅនឹងយកោម8ខ្ញុំឆ្លើយសរុបយ៉ាងខ្លីខ្លីប្រវត្តិបាច់រៀបរាប់ច្រើនអីពីព្រោះចបៃគេស្គាល់តែយើងមុំសុនប្រាឈួនទៅហើយយ៉ាជ្រាចាស់ម៉ាស៊ីនក៏មិនលះដូចម៉ាស៊ីនថ្មីអើហើយខ្ញុំនឹងតាមើលមើលតាមវីដេអូលេចធ្លោទៅប្រក់សុតប៉ាំងកសីស្រុកយើងឥឡូវសបូរលុយចាយក្មួយមិនម៉ាយគេឡើងថ្លៃប៉ុន្តែចេះលំពីដើមគេហៅឈួនជុលខ្ទាស់ហើយមុំសុនគេហៅអាសវណ្ណធីណៃយ៉ាលេខក្នុងសម័យលាក់ខ្លួនបណ្ដាលើយើងបានជួបគ្នាមើចង់សង្ស័យជួនមីងជួនមេជួនបងជួនប្អូនក្មួយស្ដាប់សំដីខ្ញុំឯណេះម៉ាស៊ីនក៏វាហោខ្ចៅក៏វាឡោកប៊ូស៊ីក៏វាចាស់ពីស្តង់ចូលឆ្នាំនឹងមកវាលងខ្លះសបាប់ក៏មិនសូវស្រួលមានផលក៏ទួលហើយនិយាយគេមិនត្រូវកាងយើងអីប៉ន្តែនិយាយយើងទេអ
នឹងបានសេចក្តីទៅភរិយារបស់យើងបើអញ្ចឹងកុំឆ្មាងកើតើងមើលចង់សួរគួរសំដីសួរឡើយបាទបើសួរពីត្រង់ឯណាដែលខ្ញុំដឹងអាចឆ្លើយទៅវិញមិនទាស់អីម៉ាស៊ីនចាស់ដូចគ្នាបងនិយាយពីឡានវិញចំនួនអ្នកដើរសងថ្វាឥឡូវសុទ្ធតែគេហៅតាគ្មានណាគេហៅបងអីទៅឯណាតាទៅឯណាប៉ុន្តែតាឯងបែបមិនសូវពេញចិត្តទេនឹងគេហៅតាខ្ញុំក៏មិនពេញដែរក៏ប៉ុន្តែមិនដឹងតថ្លៃធ្វើអីធ្វើម៉េចអើមជ្រាចាស់ឥឡូវម៉ាស៊ីនក៏មិនលះប៉ុន្តែចាស់នឹងស្រឡាញ់រោទៅខ្ចីខ្ចីប៉ុន្តែតិចលោអន់ចិត្តថាស្រឡាញ់នឹងស្រឡាញ់ទុកជាប្អូនទុកជាក្មួយមិនស្រឡាញ់ធ្វើប្រពន្ធប្តីបើចាំទៅឲ្យតារឿងអីតបកែលើប្រក់ប៉ាំងកសីបើអស់មាននីដល់ហើយក៏ប៉ះនៅសំលេងឥឡូវមើលកុំអោស្ងាត់មាត់បាទឥឡូវចង់ដាក់ហប់ទៅឲ្យគាត់ចាំមើលគាត់លោតគាត់កឆេងចែកជូនបងប្អូនទាំងឡាយតាមវីដេអូឲ្យគេលឺសូរស័ព្ទសំលេងឥឡូវខ្ញុំចង់សួរតាស្មានអីឬមួយខ្វែងមកសួរខ្ញុំអាយយ៉ាតែត្រូវសួរតាឯងវិញចាំហ៎មិញនឹងជៀងច្រើនតាឯងណាចែកជៀងទុកឲ្យគេខ្លះចែកកុំអួតតែចាស់ចាំងចាស់វិញហើយលោកសុំសួរបើចឹងចាស់នឹងថាមិញនេះចាស់ដែរតែរហូតដល់ក្មេងក្មេងចាស់ហើយកុំអោយមកវិញកុំធ្វើលេងដូចជាមិនគប្បីឥឡូវតាជៀងវិញណាខ្ញុំក៏សុំជៀងខ្លះតាក៏ជប៉ៃខ្ញុំក៏ជប៉ៃអើលោកយកសងមួយពីរសាសតាបថៅលេងគ្នាជាមួយនឹងសាសចង្គម8អើមួយចង្គមមួយបថៅដាក់មកវៅណាណាបកាយជៀងអញ្ចឹងហ៎ថាឲ្យច្បាស់កំបាក់លំអៀងខ្ញុំសូមសួរដោយខ្លីខ្លីសួរចំពោះរូបតាទូថាម៉េចយើងទាំងអស់គ្នាជាអ្នកកាន់ពុទ្ធសាសនាស្ដាប់បានណាខ្ញុំលើកឡាក់កាត់សួរដោយខ្លីខ្លីអេឆ្ងល់ណាស់តាត្រង់ក្នុងលោកមានកកកអត់មានខ្វះនិយាយពីទ្រពមួយម៉ាត់តាំងពីគោតាំងពីកបីតាំងពីផ្ទះលោហូតតលទៅប្រាសាទប្រាសាទឬក៏វិឡាក្តីវិឡាក៏ផ្ទះដែរណាផ្ទះហ្នឹងក៏ទ្រពដែរបាទមាសប្រាក់ពីទូសូរិកានຕົកទូទាំងប្រមាណសឡុងកៅអីច្រើនណាស់ច្រើននោះច្រើនមហាច្រើនបើសិននិយាយរាប់ហើយម៉េចក៏លើកប្រសើរជាងគេតើអរិយទ្រពនៅក្នុងពុទ្ធសាសនាប្រជិនស្រីបាច់ទ្រពប្រមាណច្រើនខ្លាំងណាស់
ទ្រពនៅក្រៅផ្ទះទ្រពនៅក្នុងផ្ទះតាំងពីមន្តាគោក្បីមិនក៏មិនលើកថាទ្រពប្រសើរលើកតែទ្រពអរិយទ្រពប្រសើរជាងគេត្រង់នឹងទៅតារេតាបានយល់តែឬអីបើសិនជាតាយល់ជីករឿងជីកគល់ឲ្យឆ្លើយសំដីអើត្រង់នឹងតាយល់តែឬអីខ្ញុំលើកឡាក់កាត់ដោយខ្លីជូនសំដីទៅតាវិញអីអីទ្របអើយទ្របក៏មានតាំងពីក្របជីក្របស្ពៃមានខ្ទឹមម្ទេសមានស្លឹកគ្រៃមានការ៉ែមកៃមានម្សៅអុយអើទ្របនឹងទ្របល្អល្អក៏ប៉ុន្តែមិនថាទ្របប្រសើរបាននារីនារីវិញគឺមានក្រន់បាល់សត្វខោពីស្គូខូបយអ្វីអ្វីអានឹងសត្វទ្របទៅអស់មានអាមងទៅគួយអាកាណាដាសត្វទៅគ្រឿងល្អអស់ចាឥឡូវគេមិនសូវប្រើប្រែមួយអាដូចចំនួនយើងនៅខ្ចីខ្ចីទ្របអក្រក់ទ្របល្អតាំងពិសេសគោក្របីម៉ូតូឡានតូយូតាកង់មីគីទ្របបីនឹងល្អណាស់ដែរក៏ប៉ុន្តែព្រះថាមានអរិយទ្របអេបាទអរិយទ្របនឹងថាទ្របជន់ខ្ពស់បើអញ្ចឹងខ្ញុំសុំឆ្លើយយ៉ាងខ្លីៗទ្របជន់ខ្ពស់នោះណែបើយើងមានតែ7ប្រការហើយយើងរសាទ្របនឹងទ្របមានខ្សែកមានខ្សែដៃមានផ្ទះសំបែងឬគោក្របីមានភ្លើងព្រៃឆេះជាដើមអាហ្នឹងយើងគ្រាន់តែនិយាយថាទ្របនឹងល្អប៉ុន្តែមិនទាន់ជន់ខ្ពស់ទេណាមានទ្រព7យ៉ាងនោះល្អលើសគេទ្របនោះមិនមែនមានរូបអីក៏ប៉ុន្តែយើងអាចប្រណិប័តជាទ្របធន់ព្រោះបុណ្យកុសលផលដែលរសាររៀងរាល់ថ្ងៃយ៉ាណាទ្របនោះអរិយទ្របនឹងមាន7មិនមែន8ទី1អីទី1សធាទី2សីលៈគឺកាយវិចារៀបរយល្អទី3ហិរិធនណងណាហើយសេចក្តីអៀនខ្មាស់អំពើអាក្រក់មិនបោកមិនឆោមិនកេងប្រវាញ់អ្នកដតីអាទី3ទី4អោតបៈគឺយើងខ្មាស់បាបយើងនិយាយកុំអោយដាបនេះហើយទ្របបជិនស្រីទ្របហ្នឹងដល់ទី5គឺអវ័យទី5លហូតសតៈទី6ចាកៈចេះចែកចំណែកទៀនបងប្អូនទាំងឡាយនឹងខ្ញុំសូមរាប់ជាព័ត៌មានសូមនិទានបត់ខ្លីៗទី6ទី7បញ្ញាសេចក្តីពិចារណាដឹងខុសដឹងត្រូវដឹងអស់ដឹងគង់បើកូនវិញកូនប្រុសក៏ដោយកូនស្រីក៏ដោយដឹងមានពូជមានពងដឹងសាបដឹងប្រៃគេហៅថាមនុស្សមានសម្បត្តិល្អសុខជីវធម៌នឹង7យ៉ាងខ្ញុំទាញផុសតាំងមកថ្មីថ្មីណែក្មួយប្រុសឬក្មួយស្រី
បើតាមព្រះថាទ្រព7យ៉ាងនឹងបើមានទុកក្នុងកាយរៀងរាល់ថ្ងៃទ្រព អ្វីក៏ល្អដែរយើងអាចរក្សាទ្រព របស់យើងនឹងបានទោះបីកែវកងវិទូសុរកាន ខ្ញុំគ្រាន់តែរាប់បើមាន7ប្រការដូចបងប្អូនមីងមេសធាប្រៀបដូចជាលោកយាយតែអញ្ជើញមកមានវីដេអូថតធរអាសធានឹងប្រែថាជឿសុខនិងប្រសាសនាគឺអស្ចារ្យនៅក្នុងលោកីសធានឹងមិនងាកមិនរេសធាជាពូជនិយាយឲ្យចឹងទៅកុំឲ្យវរុញតូចខ្ញុំគ្រាន់និយាយខ្លីៗបានថាទ្រពជន់ខ្ពស់នឹងមនុស្សត្រូវតែមានខ្ញុំជំរាបក្មួយប្រុសក្មួយស្រីបើមានទ្រព7ប្រការនឹងហើយមិនខ្វះអីទ្រព ដល់ទីហោចូលបានអីយេអើយើងថែរសាយ៉ាងខ្លាហានណាត្រាំត្រូវហើយលោកតាចេះចាំពុទ្ធសាសនាខ្ញុំទុកថាតាឆ្លើយត្រូវមួយចានលោកធေါ်យូពេកតែមួយទេឥឡូវដល់ធေါ်អាយូពេកក្រែងបងអូននៅមួយដេកស្លាប់មិនបានទុកយតាត្រូវមួយចានដូចទិញបានឡានមួយថ្មីត្រូវហើយតាម៉ាច់ចំកន្លែងម៉ាច់ម៉ាច់ហើយស្អាតហើយមកពេលហ្នឹងអូនឹងនៅប្រហែលទេចង់ដឹងឬក៏បើផ្លូវឲ្យខ្ញុំសួរសារជាថ្មីបើឲ្យខ្ញុំសួរសួរតតែថ្ងៃរះជួយអសួរមកយកអត់ទៅផ្ទះសួរបាក់ទឹកដងទៅបៃខ្ញុំមកសួរជាន់ដងទៅបៃតែលោយ៉ាងម៉េចទៅបងអូនញាតម៉ែឪអូនប្រាឈួនគាត់ឆ្លើយត្រូវអត់មានខុសប៉ឹងទៅចោតដៃអរិយទ្របនេះហើយដែលទ្របប្រសើរទ្របកាត់បាវមគ្គផលកសលរាស័យទ្របនេះជាស្មៀនឈៀនទៅមានទាំងអស់គ្នាបើគ្មានទ្រប7នឹងមកការពារបាទមើលមានដៅមួយគេហៅថាដៅអៅវិជ័យណាគ្មាន7នឹងគឺអើចៃអើមានផ្នែកទី2មានអូនហើយបាបយក7នោះមកទុកក្នុងខ្លួនមែនទាំងអស់ឯងចាំហើយបានជីវពុទ្ធទ្រង់ប្រសើររឿងអរិយទ្រព្យឯងត្រូវហើយប្រសើរគួកបបើចឹងសូមសួរមួយទៀតដល់ឲ្យខ្លីខ្លីសួរមុនទៀតមុនយើងធ្វើមុនបាត់មុនយកមុនទៅទុកឯណាទុកកុតឬទុកទៅសាលាឬទុកពហិរឬទុកចែកដីទុកខាងក្នុងឬទុកខាងក្រៅទុកនឹងកបៅអាវឬនឹងកបៅខោឆ្លើយឲ្យវាច្បាស់មកអើយតែឆ្លើយមិនត្រូវដងយកយបៃអេយកលុយក៏លេងឲ្យចាយបាយក៏លេងឲ្យបងអូនឆៃអើយលេងឲ្យទាំងអស់អញ្ចឹងអស់មើលសុំសួរសំដីបើមិនសួរខ្ញុំខ្ញុំចិត្តក៏លវេងតតារះថ្ងៃសួរមិនឈប់ទេអេឆ្លើយមកសំនួរប្រមាណចែកសណ្ដានបងអូនទាំងអស់ជាទីសប្បុរសបងអូនចាំស្ដាប់ទាំងខ្ញុំទាំងយើងទាំងគេ
យកាលឯងតែដំណឹងលោកអូនឯងដឹងតែស្ទើរអេដឹងសួរហើយមកសួរគេប៉ុនគេយកទុកនឹងជាងអេក៏បានដែរពីរឿងប៉ុនទៅទៅឲ្យទៅបានយើងយកទៅទុកអេណាក៏ទុកបានដែរទុកនឹងកែវតែក៏មិនទាស់យកទៅទុកបានទាំងអស់សួយនឹងនាំឲ្យកុនថាបើធ្វើប៉ុនយកទៅទុកអេណាទុកនឹងសាលាចឹងក៏បានប៉ុនណែខ្ញុំឆ្លើយប្រាប់តសុនកុំឲ្យកុនទាំងប្រុសទាំងស្រីក្មួយឲ្យយកប៉ុនទៅទុកមេណាថាទុកនៅសាលាវត្តមិននិយាយឲ្យចឹងប្រកាសអីមិនប្រកាសប៉ុន្តែតាមខ្ញុំទៅប្រកាសជាងព្រោះប៉ុននឹងទុកនឹងកាជើទុកនឹងល្អីទុកនឹងប្រដាប់ធំប្រដាប់តូចកែវទឹកក្រូចក៏មិនទាស់អីឲ្យតែយើងធ្វើបានប៉ុនហើយទៅភ័យតើបានមាសហើយទៅខ្វះកដាស់ខ្ចប់អីអើយអើយើងទុកបានតនឹងមកចប់មកត្រូវដែរតែត្រូវកាន់តែឆាត់ឆាត់អត់ពេញចិត្តទេលោកប្អូនឈួនហូមពេញចិត្តទៀតឆ្លើយនេះឆ្លើយដូចពងាចមិញហូបសម្លតគួនតែតគួនទេអត់កង់ថៃទេបានឆ្លើយចឹងខ្ជិលខ្ញុំសួរនេះសួរដោយត្រង់ត្រូវសួរតាមផ្លូវធម៌ផ្លូវវិន័យកុំទុកកៅតែកុំទុកនឹងយើងអេខ្ញុំមិនយកទេកុំសង្ស័យចុះបើយើងអេនឹងគេធ្វើស្រូវហើយយកមកបុកអង្ករបានទៅរួចគេជន់កក៏យកមកធ្វើអំនឹងយើងអេហើយគេយកមិនមែនទំនេរយើងអេនឹងដល់បានប៉ុនហើយប៉ុននឹងទុកឲ្យទៅសុនយកបាយទៅវត្តតើប៉ុនបានអីណែប៉ុននឹងមិនមែនទំនេរជាងអេក៏បានប៉ុនដែរឲ្យតែអ្នកចេះធ្វើនៅស្ងៀមមិនអត់អំពើដបទឹកក្រូចថ្មីថ្មីបើយកទៅប្រគេនលោកឲ្យវត្តប៉ុននឹងក៏បានថត់មិនតែឯងថត់អាសាបានទឹកក្រូចនំចំណីខ្ញុំថាទុកមិនចេះទោះប៉ុនទុកក្នុងពោះប៉ុនយើងមុខជារស់ទុកនឹងកាជើទុកនឹងល្អីប៉ុនវនៅនឹងអីចឹងអីតើឧបមាដូចជាយបៃទៅដល់ជ្រៀងទៅបានបច្ច័យយកទៅទុកឯណាអានឹងប៉ុននឹងវិលមកស្នោកជបៃនិយាយដោយខ្លីបានប៉ុនដែរណាមានប្រសាសន៍ឲ្យស្រួលកុំព្រះផ្ដាស់ចាស់ហើយយើងនឹងពីរនាក់អើគួរចាស់ឲ្យស្រួលពួលកុំលេងធរយៈអត់លេងតបធាក់ទេលេងជៀងចបៃឆ្លើយឲ្យត្រឹមត្រូវឆាប់ទៅពីព្រោះសំណួរនៅច្រើនណាស់កុំយកទៅដាក់កៅទឹកក្រួយកុំយកទៅដាក់ផ្ទះកុំយកទៅដាក់វត្តកុំយកទៅដាក់ចែកដីអើបាទប៉ុនយុទុកតាណាមើលតាឆ្លើយដោយចបៃអើយកទៅទុកក្បែរចែកដីប៉ុនក៏មិនថាអីតាណាទាំងនៃចេះទៅទុកទៅអត់យើងធ្វើបានមកថាអញ្ចឹងអោយលុយប្រមោក៏យ៉ាងណាយើងទៅខកអត់អោយយាយមកចានកុំទៅទាស់គ្នាធ្វើអី
ពុញ្ញសុខៈឧច្ចយោប្រែមកថាអ្នកសន្សំបុណ្យបានសេចក្តីសុខយ៉ាងបាត់យោបងយ៉ាងបាត់គោអលឹងបននិយាយពីរឿងតប៉ែរឿងលោតរឿងនំបញ្ចុកទឹកក្រូចកាហ្វេតែបរិយកសទឹកដោះគោច្រើននេះច្រើនរោពធោះឥឡូវខ្ញុំរាប់ពីបុណ្យនឹងសិនចាដល់បានមកមានកញ្ជើមានល្អីមានបាយមានទឹកនិយាយពីបុណ្យវិញបុណ្យនឹងច្រើនណាស់ដែរតែយកទៅទុកនឹងស្អីអញ្ចឹងហ៎បាទបងប្អូនណៃណាហើយកុំឲ្យគាត់អង្កត់ពាក្យថាបុណ្យវនៅនឹងចិត្តវាមែននៅនឹងអវ័យចិត្តយើងល្អនឹងហើយបុណ្យបើអញ្ចឹងទៅសុំយើងមិនមែនយកទៅទុកឯណាឯណីអំពើអាក្រក់នឹងអំពើល្អបើតាមព្រះហើយលោកសំដែងធម៌ថាកំណើតបុណ្យមាន3ទី1ប្រាសាទតូទី2សង្វេគគោទេសុចរិតាគេដែរអានឹងវនៅលើកសែចិត្តចិត្តយើងដែលជ្រះថ្លាប្រាសាទតែប្រែទៅជ្រះថ្លាផ្លូវចិត្តនឹងបានប៉ុនយកទៅទុកនឹងចិត្តយើងមិនមែនទុកបានពីទឹកពីដីតែចិត្តយើងល្អហាក់ដូចជាលោកកែវពៅណែលោកមកធ្វើប៉ុនណាបាទវត្តឧណាឡោមកាលពីកន្លងទៅមានប្រសងមានប្រសក់មានអាចារ្យត្រៀបត្រាពេញទឹកពេញដីកាលនោះលោកកែវពៅលោកធ្វើប៉ុននឹងដល់គុណបុព្វការីមានមែនលេខអីមានចុបៃតសុនទៅជៀងកំដរដែរប៉ុន្តែប៉ុននឹងបើតាមខ្ញុំនិយាយអត្ថបាយមិនមែនផ្លូវកាយទៅទុកចិត្តនឹងតែម្ដងណាបាទយាយអញ្ចឹងទៅតែម្ដងចែកជូនបងប្អូនដោយហោហែនេះជាសាច់ធរប៉ុន្តែយើងនិយាយឲ្យល្អត្រូវណាស់ដែរយើងធ្វើដោយហោហែយើងសន្សំអញ្ចឹងហើយតាំងពីទឹកក្រូចតាំងពីទឹកតែលោតតប៉ែនុងចំណៃជារបស់បច្ច័យ4ទៅសុននឹងឈួនបានរស់ខ្លួនដោយបច្ច័យ4ប្រការសូមប្រកាសជូនយាយតាក្មួយមាត្រៀបត្រាដែលស្ដាប់សំដីបើតាមសំឡេងវីដេអូហើយលឺទាំងសូរឃើញទាំងរូបកាយចិត្តយើងដែលល្អឆើតឆាយយើងមានធម៌មានវិន័យជាកុសលកម្មប៉ុននឹងទុកក្នុងចិត្តខ្ញុំនិយាយមួយម៉ាត់កាត់យ៉ាងខ្លីព្រោះមានពាក្យព្រះលោកនិទានស្ដីទៅមនោពពាំងកាមាធម្មាមនោសេដ្ឋាមនោមយាទុកក្នុងផ្លូវចិត្តក្នុងមនោរម្យឲ្យចំបងប្អូនមីងមីនេះហើយមិនចេះស្ងប់វាហៅថាមិនចេះអស់
ប៉ុននោះបានជាទ្របជារបស់ពាក្យថាប៉ុនបានសេចក្តីថាពេញបងប្អូនគ្រប់គ្នាបើចឹងខ្ញុំសូមនិយាយត្រួសត្រាយអធិប្បាយតែមួយឃ្លាវេទតាមកសុនវិញដល់ពេលដល់វេលាយើងដេញដោលគ្នាពីរឿងបាបប៉ុនអាយើយអើចែកជូនបងប្អូនមហាជនណាត្រង់ត្រូវហើយតើតើវែកញែកពីរឿងបុណ្យទានប៉ុណ្ណឹងចោះឥឡូវរឿងយើងនេះក៏មិនតាន់អស់ខ្ញុំចង់សួរតាម្ដងទៀតព្រោះឥឡូវខ្ញុំនឹងមានស្នៀតតាច្រៀងយូរពេកខ្ញុំចេះនឹកឃើញកាន់តែច្រើនណាស់ឃើញទៅឆ្អេឆ្កាស់យើងក៏ចាក់ទាំងថ្ងៃពីរនាក់ក៏ប៉ិនចំចង់សួរបជាតើឯងចង់សួរខ្ញុំវិញដែរឬអ្វីខ្ញុំចង់សួរសួរសួរមកឥឡូវពេលនេះកុំឲ្យមកគួរយើងសួរគ្នាតាមបទចុបៃបាទបើចឹងតាសួរខ្ញុំខ្ញុំសួរតាកាន់តែចាស់អាយុលើហាតែហៅតាអើយកេះចុបៃចង់សួរពីអីទេចង់សួរពីរឿងកង្កត្រៃខ្ញុំចង់សួរទី1ទី2ឥឡូវដល់ពេលវគ្គទី3សួរកង្កត្រៃលោមើលម្ដងបុរាណពីដើមគេនិយាយពីសេដ្ឋីណាមានកូន3មួយពៅគេផុតរូបល្អសស្លុតនាងពៅកល្យានកើតតាំងពីក្មេងរហូតក៏មុំសម្ដីស្រួយខ្ញោកដូចបោកបែងចានក្លិនដូចជាក្លិនឡានអុយគេបើកពីមក3នាងនឹងល្អខ្លាំងពេកទឹកភ្នែកច្រឡំស្មានៅទឹកត្រីបើនាងយំដាក់ក្បែរកែងខ្សែអាចារ្យស្មានតែពឺតប្រមាណថ្ងៃនាងពៅនោះយំមកយំតាយគួរឲ្យកំសត់ខែល្ងឹតកោលន់ល្ងំគ្រប់ទឹះ8ឪពុកឈឺស្លាប់ទៅមិនបាននិយាយដោយត្រឹមត្រូវក្រន់តែចែកឲ្យកូនបងគេចែកស្បែកគោយហើយអ្នកកណ្ដាលចែកលិចធ្លោសំបកឈើមកពីធំប្រគល់ឲ្យឯងហើយមាសពេជ្រទាំងអស់ប្រាក់ទាំងអស់ប្រគល់ឲ្យបើស្រីដល់គេមិនសក់ចិត្តទីបន្ទោសគ្នាគេថាបើពុំងាររូបល្អទៀតមកយៀតបានឪគាត់ស្រឡាញ់តែកូនពៅឥឡូវឲ្យសុទ្ធតែមាសពេជ្រទាំងល្អីទាំងល្អីចុះទ្រព្យសម្បត្តិឲ្យទៀតសោតម្លៃ40កោតឲ្យកូនសេដ្ឋីចឹងហ៎បងបងគេមិនសុខកាយចិត្តអីយំអានៀលដីចង់ដណ្ដើមពីប្អូនណាបាទគេថាឯងបាច់យល់អញឲ្យស្បែកគោអញមិនយល់សោះបាទតាប់ទឹកកដាលគេថារឿងហ្នឹងបែកគោវាដូចឆាតជាងសបកឈើមិនសូវទាស់ចុះខ្ញុំសបកឈើមិនដឹងជាស៊ីអីសបកខ្នៅសបកស្វាយសបកដូងសបកស្លាណាយកធ្វើអ្វីណែដល់ពេល
នឹងមិនដាច់ស្រេចឡើងទៅជួបពោធិសត្វកាត់ក្តីតើតើរឿងនឹងវាមានអត្ថន័យពោធិសត្វកាត់ក្តីឲ្យទៅណាណាកាត់យ៉ាងម៉េចឲ្យអ្នកទាំងបីនឹងសុខចិត្តស្រឡាញ់អណិតមានសាមគ្គីវិញខ្ញុំចង់ចុចសួរទៅនឹងមែនសួរពីពេញសួរនេះសួរមកចំណុចអោយតាស្មានឯងដោះជាធម្មតាតាបសិនណាជាដោះក៏បានលោកកែវពូក៏ត្រេកអរប្រហែលគាត់ឲ្យឡានប៉ុន្តែកូនឡានទៅទិញផ្សារជីកដើរលេងជាមួយតាឥឡូវខ្ញុំចោតទៅប៉ុណ្ណឹងមួយប្រស្នាតើតាមានអត្ថន័យយ៉ាងម៉េចទៅវិញអីអើយអើខ្ញុំមិនបាច់ចាំមិនថែមខ្លោយខ្លែមជួលតាបំពេញស្មើបានខ្លួនទុកឲ្យនៅរស់វេទនាតក់គ្នាពេញទឹកពេញដៃកាលនៅរស់មិនក៏មិនចែកឲ្យហើយទៅដល់រៀបស្លាប់ទៅបានចែកឲ្យកូនទាំងបីចែកស្បែកគោស្បែកក្បីចែកស្បោឈើអាណាយកទៅធ្វើអីកូនស្រីល្អប្រពៃហេតុអីក៏ចែកសិតទៅពេញហើយនឹងមានហើយអូនស្រីវាចែកចឹងហើយផងផងស្បែកទៅខ្ញុំក៏ឆ្ងល់ដែរតើតាក៏ឆ្ងល់សួរយោបល់ដល់មកខ្ញុំតាបាទចាំស្ដាប់អោយសំរុំនេះខ្ញុំសូមឆ្លើយបំពេញចែកជូនទៅតាវិញតែមុននឹងបែងចែកមុននឹងវែងញែកពពោធិសត្វលោកកាត់ក្ដីក៏ប៉ុន្តែមុននឹងចែកនឹកឆ្ងល់ថាតើជាសែថៃធំមហាធំសម្បត្តិកោដូចភ្នំមិនក៏ទុកឲ្យកូនកមុំទាស់គ្នាពេញព្រៃមិនចែកហើយចាំស្លាប់ទៅទុកឲ្យនៅទាស់គ្នាធ្វើអីអើយឆ្ងល់ណាស់កាលនៅរស់គាត់ថាមិនទាន់ស្លាប់មិនទាន់ចែកទេនាំឲ្យខុសច្បាប់ដល់រៀបស្លាប់ចាំផ្ដាំកូនប្រុសផ្ដាំកូនស្រីអោដូចជាយើងដូចតសុនហើយនឹងខ្ញុំបងសូមអាងនៅគ្រោះពីបងប្អូនទាំងឡាយឯងនៅឆ្ងាយមិនបានស្ដាប់នាឡិកាឥឡូវតើឲ្យវីដេអូនាឡិកាបានរោមិនដឹងម៉ោងប៉ុណ្ណាស្អាចតាមើលម៉ោងយោប្រយ័ត្នផុតខ្សែវីដេអូខ្ញុំមិនដឹងអីនាឡិកាឯនាយសមុទ្រឥឡូវមកដល់ថតយកយើងមិនទាន់នៅផុតបើអញ្ចឹងតទៅទៀតកូនប្រុសកូនស្រីតាធ្វើម៉េចអ
ឲ្យសុខចិត្តទាំងអស់គ្នាបើអ្នកមួយគេទាស់គេខ្វែងទំនោះនឹងប្អូនពិសីមើលគិតយ៉ាងម៉េចបែងចែកយ៉ាងម៉េចឲ្យមានពាក្យមានសម្ដីដើម្បីឲ្យសមរម្យស្មើគ្នាផងណាអាយអើយអើឲ្យពេលវាកន្លងណាអត់ពីម៉ែអត់ពីឪវៃគ្នាគឺព្រៃបងបងពីអ្នកខੰងរោបធោថៃចែកស្បែកគូចែកស្បកឈើយកទៅធ្វើអីមីកពៅអាយកូនស្រីចែកទឹកចែកដីហើយតាំងចែកផ្ទះវិឡាហើយចែកទាំងពេជ្រមាសបន្ថែមទៀតទេនេះរឿងហ្នឹងក្តីក្តាំគ្នាមិនស្ងាត់ទេឃុំឃុំលហូតដល់ទៅខេតរោមិនឃើញហេតខេតក៏មិនហ៊ានកាត់ក្តីជំនុំគ្នានៅក្នុងឃុំនៅក្នុងខេតកើតហេតយំទាស់គ្នាទាំងបីអ្នកណាកាត់ក៏មិនកើតអីអាសៀលមកបីដល់ពពុទ្ធិស័តទេបញ្ជូនដល់ពពុទ្ធិស័តហើយកាត់ថ្មីអ្ហ៎ពពុទ្ធិស័តអើលោកកាត់តាមផ្លូវមកជាមៀបដិបត្តិផ្លូវកដាលកុំឲ្យកូនទាំងបីនឹងទាស់តែងខ្វែងគំនិតគ្នាពពុទ្ធិស័តព្រះអង្គមានបុណ្យមានបារមីកាត់កូនទី1កូនច្បងស្បែកគោឲ្យស្បែកគោថាគោប្រមាណដែលរបស់លោកខ្សែថៃគោមកសូស្គរស្គរវត្តវៃស្គរក្ដួងទៅលិចឬដល់ណាទៅកើតឬដល់ណាទៅធ្វងឬត្រឹមណាទៅជើងឬត្រឹមណាក្រលគោត្រឹមហ្នឹងជ្រូកក៏ក្រលប៉ុណ្ណឹងមាន់ក៏ទ្រង់ប៉ុណ្ណឹងទាក៏ទ្រង់ប៉ុណ្ណឹងហើយសេះក៏ច្រើនអ៊ីចឹងតម្រៃក៏ច្រើនអ៊ីចឹងពេញទឹកពេញដីសែថៃឲ្យស្បែកគោនេះនាងអើយនាងកូនច្បងយកទៅគេទ្រាប់ណាដែលជើងបួនប្រគល់ឲ្យខ្លួនដល់កូនច្បងទាំងអស់ឲ្យនាងយកទៅចោះកុំទំនាស់នឹងកូនពើស្រីតែកូនទី2ចែកសំបកឈើថានាងឲ្យកុំសើរើកុំទៅទាស់តែងនឹងអូនស្រីសបកឈើទាំងប្រមាណនេះដែលសែថៃដាំតាំងពីលមុតមកគុតសែដាមាក់ព្រេងមាក់ប្រាំងលវាបាក់ដបឪពុកដែលដាំតាំងពីទឹកពីដើមមកហើយចែកដើមឈើហើយតាំងចែកដីព្រោះដីងូតឈើរស់ដីហើយពីអ្នកនឹងឈប់ដោះតែងគ្នាទៅកុំទៅឆ្លងនាងពៅហើយគ្នាបានតែមាសបន្តិចពេជ្របន្តិចដាំក៏មិនដុះបើអញ្ចឹងកុំទាស់គ្នាទៅចុះអណត្តដល់នឹងពើស្រីអើយល្មុតមកខុតសែតាគូច្រើនរោវធូកុំទៅតកូនច្បងទាំងពីរឬពពុទ្ធិស័តលោកកាត់ក្រៃសន្តានហើយតាយាយលេងទៅទៀនស្ដីលេងបទូកលេងតដើអំនាងពើបានសុខគេហើយ
ភ្លើងតូចក៏ភ្លើងធំគេអាដឹងតោះគ្នាសន្តិកម្មដំណោះអាម៉ាត់ក៏យកអាជើងបកងអាបេក៏រងអាចវ៉ាន់ទីណៃឯនេះមកគូឲ្យនុកមកគូអាចវ៉ាន់ទីធូកាន់ជាប់ដៃគេអាតោះគ្នាអញ្ចឹងដល់ពពោទិស័តលោកកាត់ក្រៃកូនទាំង3លែងតោះគ្នានាងពៅកុំទៅតោះគ្នាបានតែពេកហើយនឹងមាសបេះលក់បន្តិចបេះលក់បន្តិចយូយូពេកនឹងក្នុងតោះអស់ហើយចេកត្រូវមណោះចេះតែដុសពេញទឹកពេញដីហើយគោរាប់រយផ្លូនកូនមួយឆ្នាំតើប្រមាណបានបងបងនោះក៏បានសន្និដ្ឋានលែងទាស់តែដល់នឹងពៅស្រីដឹងថានឹងពៅបានតិចបានតែមាសហើយនឹងពេកអត់ទៅកើតកូនទេពេកកំសង្ស័យមាសក៏មិនកូនដែរជម្រាបហោហែបងប្អូនជាទីមេត្រីមើលតាប្រាជ្ញឈួនស្ដាប់បានដែរអីសោះបន្ថាំដៃខ្លៅជូនបណ្ឡឹងអើយអាយើងអើយមិនបានណែណាបើសត្រាថាអញ្ចឹងទៅហើយថានឹងបើតាមខ្ញុំអ្នកសួរហើយខ្ញុំមិនបាច់ឆ្លើយបាទពោធិសត្វលោកគិតពិនិត្យថ្លឹងជាអ្នកមានបញ្ញាល្អបង្កកាត់អោយកូនអញ្ចឹងតែកាលតែគេប្រកែកនោះដែលគេមិនដឹងស្មានតែរឿងហ្នឹងវាមាក់ងាយថាមាក់ងាយមិនគប្បីតែឥឡូវដល់ពេលដឹងថាកូនទាំង3នាក់នឹងមិនស្ទាក់ស្ទើរទី1សបកឈើត្រូវបានតាំងពីខ្នោលមុតមកខុតសេដាផ្លែឈើតូចធំចំការទាំងឡាយកលែងទាំងឡាយពេញទឹកពេញដីឈើទាំងប្រមាណមិនបាច់វីវួកយកទៅលុកដោទៅគុំទៅបានថ្លៃទេបាទនឹងកូនទី1ដែលយកស្បែកគោនឹងមានបានសัตว์បានធៀបបានគោសេះក្បីតាំងពីតម្រៃនឹងបានគេទាំងអស់ហើយកុំទៅដណ្ដើមត្រាវជែកម្នាស់តែឲ្យអ្នកកដាលដែលគេយកសបកឈើនឹងទុកជាសាក្សីយ៉ាបាទបើចឹងនាងពៅក៏សុខចិត្តអ្នកទាំង3ស្រឡាញ់អាណិតទៅតាមក្រមក្រឹតនឹងកឹងកត្រៃដោយពោធិសត្វកាត់ឲ្យស្ដាប់បានសន្និដ្ឋានទៅលែងមានភ័យឈប់ទាស់កាយឈប់វ័យទាំងប្រុសទាំងស្រីរាប់អានគ្នាក៏ប៉ុន្តែចង់សួរតាទៅវិញវ៉ាស្គួតចាញ់ថ្មិញតាមមសុនវិញម្ដងវ៉ាអលៃសួរគេម៉ូតចំឡក់ខ្នងឥឡូវសួរម្ដងឲ្យតាស្ដីសួរនឹងសួរទាហោអត់មានកឹងកត្រៃសួរថាសត្វខ្វែកទុំលើមេខ្វាងដល់ឈើវបាក់ប្រាវវាយនឹងងាប់ពីនៅសល់3ចុះដល់ខ្វែក120ងាប់ប្រមាណរស់ប្រមាណយ៉ាទេអាយ៉ាណាគួលេងមើលមកចាំណាបងលឹកលេងតាអើយតាលេងសួរពីរឿងខ្វែកលេងលេងចាយផងលោកតាមិនលេងចាយទេយើងសត្វតែអង្គយ៉ាសួរនេះសួរសិនឆ្លើយមិនបានហើយខ្វែក120ងាប់2រស់3ទាំងងាប់ប្រមាណរស់ប្រមាណស
ួននេះសួរឲ្យមកសុនភ្នែកញៀនដូចភ្នែកឡានបាទហើយបាទបាទចឹងភ្នែកតាស្ដាប់ឲ្យបានខ្ញុំនឹងរៀបរាប់ដូចតសួរមិញសួរម៉េចសួរសัตว์ខ្វែកទុំម៉េចខ្វាវបាក់ម៉េចប្រាវធ្លាក់ដល់ដីចឹងហ៎ចឹងហ៎ងប់សัตว์ពីររស់សัตว์3សัตว์120ងប់ប្រមាណរស់ប្រមាណចឹងហ៎បើសัตว์4 10 20ទៅសនុកចែកឥឡូវដល់សัตว์120ចាំខានស្អែកចាំជុំចែកជូនតាស្ដាប់បានអេចែកឥឡូវនោះយើងកំពុងជ្រៀងជាបីចាំស្អែកទៅអីដល់ស្អែកតិចផុតសុហុយឡើងឡានណាគេចាំស្អែកបានគេបាច់ឲ្យចែកគេឲ្យជ្រៀងជាបីខ្ញុំគ្រាន់តែសួរតាអ្នកឆ្លើយឥឡូវបើសួរហើយមិនក៏មិនឆ្លើយប្រាប់ខ្ញុំសួរនឹងមិនមែនធំដុំពីរឿងសัตว์ខ្វាយទុំមែកខ្វាវបាក់មែកប្រាវធ្លាក់មកដីហើយធ្លាក់មកនឹងមិនមានស្លាប់មិនមានរស់មិនមានងាប់ពីរនៅសល់3អានឹងរស់ចុះដល់ខ្វែក120តើវាខ្សែប្រមាណរស់ប្រមាណតែសួរចឹងសោះអេសួរអីសួរសួរពីរឿងខ្វែកចាំស្អែកចាំខ្ញុំឆ្លើយបើចង់សួរយ៉ាងអ៊ីចឹងអាសៀលមកដីមិនក៏ប្រាប់គ្នាហើយឲ្យខ្ញុំខ្មាស់គេកដាលដីអីសាត់ហើយសាត់ខ្វែកទុំមេខ្វៅបាក់មេប្រាំងធ្លាក់ដល់ដីងប់សាត់ពីររងសាត់ទៅសាត់120ងប់ប្រមាណរស់ប្រមាណអើបាក់ចែកដល់ហើយដល់ហើយកំណត់តែ5មីនុតតែឆ្លើយមិនផុតប្រយ័ត្នអត់បច្ច័យបើថាចែកមិនត្រូវឆ្លើយមិនត្រូវស្អែកទៅតាមផ្លូវឲ្យត្រឹមតែ20ហាបាច់ជីឡានទៅឲ្យល្វីដើរដីខ្លួនឯង20ក៏យកដែរឲ្យតែបាន20ដុល្លារបាច់ចាំចាំមើលខ្ញុំពិចារណាខ្ញុំលើកឡានកាត់ដោយខ្លីខ្លីសัตว์ខ្វែកទុំមេខ្វៅបាក់មេប្រាំងធ្លាក់ដល់ដីងប់សัตว์ពីររស់សัตว์3សัตว์120ងប់ប្រមាណរស់ប្រមាណខ្វែកទេតាខ្វែកប្រមាណទេអេអត់ឲ្យគិតរស់ប្រមាណងប់ប្រមាណតាមិនឲ្យទៅរឿងបឹងប្រយ័ត្នអត់លុយជិះឡានវីដេអូដឹកកប៉ាល់ហោះម៉ែបើសិនណាយតាឆ្លើយមិនត្រូវមុខជាតោះស្អែកនឹងទៅវិញមិនបានស្រុកនៅរហូតបើភ្នំរត់ទុំជួយក៏ជួយមិនបានអាចនឹងអត់លុយហើយឡើងឡានបានឲ្យតែត្រឹម20ហើយរយខ្ញុំអូទេព្តាជួយនាំផ្លូវខ្វែកយ៉ាយសាត់ខ្វែកងប់ខាន់ស្អែកទៅឧបថៃអើងមិនក៏ស្លាប់ពីម្សិលមិញឲ្យពួកយបៃហៅមកសួរខ្ញុំទៅខោលេងអានោះរស់
មភ្លាមបែកទីមទៀមទេតាកំសង្ស័យសត្វខ្វៃទុំមិនខ្វៅបាក់មិនប្រៅធ្លាក់ដល់ដីស្ងប់សត្វ2រស់ក្នុងសត្វ3សត្វ120ងប់ប្រមាណរស់ប្រមាណបើចឹងស្ដាប់ខ្ញុំឲ្យបានកុំឲ្យកើតបានសង្ស័យមកតាមក្រុមក្រិតសត្វរស់នៅសល់7 70ណាសត្វសូនសង្ខាអស់ហើយតាកំភៃចិត្តហើយនឹងហាបោកសរុប120អេសួននេះសួរសឹងណាយោខ្លីអេសក់ប្រក់សង្កសីសួរអីមិនសួរមកសួរឲ្យចឹងអើយឥឡូវខ្ញុំសួរតាវិញម៉េចអ្ហ៎សួរម្ដងនេះសួរយោចំណេញតាឯងឆ្លើយមិនរួចត្រូវតាយោខ្លីយោខ្លីទេណែតាប្រាយឈួនប្រុងខ្លួនសក់ខាងលើប្រក់សង្កសីប្រុងខ្លួនប្រុងខ្លួនប្រុងមែនទេសួរមែនទេហើយបើពេលនឹងណៃខឹងសួរពីរឿងខ្វែងខត់ថាចាំដល់ទៅខាងស្អែកចាំសួរខ្ញុំទៅវិថីថាមិនព្រមទេចង់សួររោគធោប្រញាប់បញ្ចូលក្នុងវីដេអូឥឡូវខ្ញុំសួរដោយខ្លីៗសួរថាលោកសង្វៃគោងប់មានទោសឬក៏មិនមានទោសគោដាវៃអស់ហើយយោគោវៃគោងប់តើមានទោសដែរឬអីបុយពូកោសង្ឃរោពធោទៅវៃគោតើមានទោសដែរឬអ្វីខ្ញុំសួរតាដោយខ្លីចាប់ទៅបៃខ្លាយប្រាប់ខ្ញុំអើយអាយអើអើអើយលោកសង្ឃវៃគោងប់វៃគ្នាងប់ទៅហើយម៉េចក៏ឆ្លើយថាអត់ទោសមកជាយំបបាលគេអូបុះរហូតដល់លោកសង្ឃតសំសួរខ្ញុំថាវៃគោងប់ប្រលខ្ញុំប្រកបទៅឆ្លើយត្រង់ថាវៃគោទន់នឹងងប់ទៅហើយលោកសង្ឃច្បាស់ជាត្រង់ទៅអោយជ័យអានឹងទៅពើគ្មានតោមិនទៅវៃដល់ទៅងប់អស់អាយុលោកនឹងអស់អាយុយំបបាលគេអោសទៅនរកដាវ8តែកុំថាលោកសង្ឃប្រសពដូចទៅសុនទៅវៃងប់មុខជាកុនអត់បានបុណ្យទេមានទោសហើយកុំភ័យគូវិទុកភួស្រែអាប់ទៅវៃឲ្យគ្នាងប់មុខជាខ្លែមតែបកាច់តែវៃមុខជាអាយុខ្លីអានឹងខ្ញុំឆ្លើយតែប៉ុណ្ណឹងបើថាអញ្ចឹងខឹងដែរឬអីនិយាយមួយម៉ាត់ហើយយ៉ាងខ្លីមើលតាមានសម្ដីថាយ៉ាងម៉េចទៀតណាបាច់អើយតាបាច់ត្រូវម៉ៃចំកន្លែងខុសខុសលោកសង្ឃវៃគោងប់ម៉េចក៏មានទោសវៃគោងប់បាត់ប៉ុនប៉ុណ្ណាប៉ុណ្ណី
បើសង់ស្រុកណាខ្ញុំមិនដឹងទេសង់តាមមាត់ទន្លេវៃគូរាល់ថ្ងៃហើយចុះវៃនឹងវៃនឹងកលអស័យលោកវៃនឹងស្អីឬនឹងបឋមបើវៃគូឲ្យរស់ទៅបបានប៉ុនទៅដល់វៃគូទល់ទៅងប់មុខយកុនអានឹងខ្ញុំឆ្លើយតាមទៅសុនគាត់សួរសំដីបើចឹងឲ្យឆ្លើយឬមិនឲ្យខ្ញុំថាតែចឹងឬមួយឲ្យលើកទី3បើនឹងសុំអូតូតាបន្តិចសិនបាទយាយពីរអ្នកអូមានក្លិនពួកវីដេអូគេស្រូបទៅគេឃើញអ្នកចបៃណាមួយកុំអោបាត់បង់គេវប្បធម៌គេអកររបស់យើងចបៃនឹងនៅសល់តែពីរអ្នកគ្មានរោងចក្រធ្វើគេអីឯងដល់គិតឃើញឃើញទៅឯងស្មានតែលោកសង់វ័យគូមែនទេបើចឹងបងប្អូនណាដែលស្ដាប់មិនតវេនឬសូថាវ័យនឹងវ័យគូអីបើតាមគិតសោះលោកវ័យបានប៉ុនវ័យទៅលាន់ខ្ទោមែនគូរស់ទេគឺវ័យស្គរស្គរនឹងក៏មែនគូរស់អីបិទមែនគេយកស្បែកទៅពីស្គរដល់លោកវ័យឬសូខ្ទោអ្នកស្រុកទូលទាំងល្អីទាំងល្អីនំបញ្ចុកនំមកកោគេពាក់អោគេស្លៀកខោអញ្ចឹងបាទបើនារីនារីវិញគេស្លៀកសពតកម្មញ័យអោកម្មញងអាក្រៅនីឡុងអាក្នុងវ៉ាន់តាពីព្រោះលឺស្គរកាលណាទីទូលហានុំចំណៃឲ្យតែឬសូលោកវ័យស្គរលាន់ខ្ទោទឹកខ្ទោដីអានឹងមែនហើយប៉ុនអីនិយាយថាប៉ុនជុំតែម្ដងដូច្នេះគ្មានទោសទេតាតសុនបាទលោកវ័យគោងប់នោះក៏បានប៉ុនទៀតយ៉ាឥឡូវខ្ញុំកុំឲ្យគេថាឯងវាចោលមកទៀតឆ្លើយឥតមួយទៀតនំទៅសៅម៉ងគាត់បង្អាប់ម៉ាស់មែនលើដីនេះខ្មាស់ក្នុងវីដេអូថាគាត់នឹងចេះរោបធូរឲ្យមិនដោះទេនាំឲ្យសៅមកបើចឹងខ្លួនខ្ញុំនិយាយពីគេទូលនំបាយមកផងមានលុយមានកាក់មានកម៉ាមានទូកឆ្លងគេប៉មមកធ្វើប៉ុនដោយលឺសូស្គមអោយវែងពេកក្រែងល្ងួយដេកខ្មួយកូនប្អូនទាំងឡាយអើយចុបៃផ្សព្វផ្សាយណែតាមែនចិត្តទេវីដេអូស្រូបយកយើងនឹងដោយបរិសុទ្ធលោកកៅពៅជាទីមិត្តីយកចុបៃរហូតដល់ឯនាយសមុទ្រយកទៅនេះដោយមានចិត្តបរិសុទ្ធឯនាយសមុទ្រគេមើលយើងបានអីអើយអើខ្ញុំឆ្លើយទៅប៉ុណ្ណឹងល្មមស្ដាប់បាទត្រឹមត្រូវហើយតាអើយលោកសង់វៃគោគឺស្បៃគោគេដាំងស្គរវៃទៅលន់ខ្ទោប្រសក់ទៅនំទាំងចានទាំងចានមាននំ
ុំក៏មាននុំបចុកមាននុំបាញ់ដុកចិត្តកលាស់ឡានទៀតបងមិនមានដែរបែចឹងបងអូនញាតញោមក្នុងតែស្ដាប់បានសន្តានពីលោកសង្ឃវៃស្កុវៃគោងប់អត់មានទោសទេបានបើវៃគោរស់នឹងឲ្យគោងប់អានឹងទៅមានទោសគោងប់ស្រាប់អត់មានទោសអត់ទៀតបានប៉ុនប្រមាណអាយុហេយបានផលបាននិស័យឥឡូវខ្ញុំចង់លើកសំណួរសួរមួយទៀតចែកជូនដល់សន្តានញាតដែលនៅឯនាយសមុទ្រទឹកប្រៃមានទាំងលោកពេលេអញ្ជើញមកជាមួយនឹងលោកអូយាយអញ្ជើញមកពីស្រុកនាយដើម្បីមកលេងស្រុករបស់ខនខ្លួនបានធ្វើបុណ្យធ្វើទានហើយមានទាំងចម្រៀងចបៃឥឡូវខ្ញុំសួរតាតាមពិសោធន៍ហើយសួរអំពីឆ្នោតហើយនឹងរស្មីតាយកណាទុកមួយណាសួរតាមួយម៉ាត់ទៅចុះណាហាមផ្ដាច់កុំយកទាំងអស់យកពួកខ្ញុំចង់បានយកដាក់កលាស់ឡានយកទាំងថ្នោតយកទាំងអាស័យហេអត់ឲ្យរស់បើសួរអញ្ចឹងមិនឲ្យខ្ទេចទីយកទាំងពីរតែឯងបានអីឡាយមួយម៉ាត់យ៉ាងខ្លីៗយកទាំងអាស័យទាំងថ្នោតទាំងអស់ហេទេដើមហេតុដើមរឿងគេគេថាបើយកមួយទុកមួយបានតែគេបើកផ្លូវពឺតពួយអេលេងប្រមាណបោតទាំងស្នោតទាំងអាស័យយកមួយទុកឲ្យគេមួយសំណុកនឹងជជែកគ្នាចែកជូនដល់មីងមីឬខាងណាមានផលជាងខាងណាចែកជូនយាយតាជាទីមិត្តបើសិនជាតាយកឆ្នោតទុកឲ្យក្នុងយកដើមឫស្សីអើយមើឆ្លើយមើយកអីដេញទៅបៃអីក៏យូរម្លេះតែឯងយកមុននោះខ្ញុំយកក្រោយអេខ្ញុំយកមុនខ្ញុំអត់មានឆោតខ្ញុំយកឆ្នោតដែរបានស្គរយកមកធ្វើនំកិននឹងលួងកូនកុំឲ្យយំនេះខ្ញុំរៀបឲ្យត្រង់បានក៏ឆ្នោតប្រគេនប្រសង់បានប៉ុនប៉ុណ្ណាប៉ុណ្ណីខ្ញុំយកឆ្នោតហើយខ្ញុំមិនយកទេរស្មីអើយគឺឆ្នោតខ្ញុំនឹងមានន័យក្រមេឃលើដីបងប្អូនប្រុសស្រីតែងតែត្រូវការធ្វើផ្ទះក៏ដើមឆ្នោតប្រក់ស្លឹកក៏ដើមឆ្នោតជាងក៏ឆ្នោតទាំងអស់តាយយាយអញ្ចឹងខ្ញុំជំទាស់ពីបោកប៉ាំងកសីព្រោះស៊ីម៉ង់គេបានខាស្លឹកឆ្នោតតែដែងឆ្នាំបន្តិចប្រសាប់តែរិចរិចនឹងយកទៅធ្វើណាតែឯងមើលកដាលផ្សារតើនរណាគេយកស្លឹកឆ្នោតមកប្រកធ្វើអ្វីហើយបើស្អីខ្ញុំគេយកមកពិតមែនតែធ្វើស្គរនំមកកោប៉ុន្តែខ្ញុំដូចជាស្រឡាញ់អាស័យមិនដូចទេគឺពិតតែម្ដងព្រោះមានប្រយោជន៍ណាស់ស្អីឯងនឹង
បើសិនណាជាថ្នោតប្រក់គោគេយកធ្វើផ្ទះហើយឥឡូវខ្ញុំនិយាយឲ្យរបបមិនមែនចោលដងក៏ដបអីបើសិនណាជាស្លឹកថ្នោតដាក់តាមពិសោធន៍ខ្ញុំធ្លាប់ទេដាក់គ្មានអសីប្រក់មិនបានទេណែខ្ញុំនិយាយមួយម៉ាត់កាត់ឲ្យយ៉ាងខ្លីហើយបើសិនណាជាថ្នោតហ្នឹងយើងឡើងទៅកាត់ការត្រង់មកទល់យមពងទៅផងនេះដល់បងអងទៀតពឹងអស័យបាឯងទៅឡើងទៅទៅទេបែបមិនស្រួលទេយមបបាលសញ្ញេមុខជាយោខ្លីហើយបើសិនណាជានំអកោធ្វើនំធ្វើចំណៃមិនទល់តែដុតភ្លើងអស័យខ្ញុំដែរណែតើឯងយកថ្នោតឆោតមកណាអេអានស្លឹកប្រក់ផ្ទះយកស្លឹកឯណាសម័យគេសម្បូរថៅកែមានសំងមានប៉ាំងកស័យមានក្បឿងប្រក់ទៅសឿងអញ្ចឹងខ្លះដែរប្រក់ទៅរុងរឿងណាបាច់ប្រក់ផ្ទះទេតសុនមានភ្នែកដូចភ្នែកតកែប៉ិនបសិនណាយនៅក្បែរតកែនឹងត្រូវចូលរន់អស័យអាយេយ៉ាអេយផ្ទះហើយផ្ទះធ្វើសំងធ្វើដែកធ្វើអំពីប្រក់ព្រូសំងប្រក់សាំងកស័យប្រក់ចោះផ្ទះតូចផ្ទះធំចោះធ្វើនំមិនក៏មិនលាយសំងទៅធ្វើបនឲ្យម៉ែឲ្យឪលាយសំងឲ្យគាត់ហូបទៅនេះពូតាឯងអាស័យល្អមិនក៏យកស្គរខ្ញុំមកធ្វើយ៉ាងណៃអើយវត្តណាឡំធ្វើបនវិញម្សិលមួយថ្ងៃនំប្រហែលល្អីផ្អែមសិនទៅស្គរអត់មានយកអាស័យដល់អូមិនស្គរថ្នោតតាឯងចោតគេមិនយកមកធ្វើនំទេស្គរអសារទៅគេឆេទៅគេឆេហើយគេយកនឹងមានតម្លៃអស្ចារ្យគេចោលឲ្យស្គរថ្នោតក៏ដាក់បោតយើងនឹងត្រូវកាណែគេត្រូវតែអាស័យខ្ញុំឯនេះបើគេធ្វើផ្ទះគេធ្វើផ្សារយកអន្ទាទៅកាលណាគឺគេយកអាស័យទៅមុនណាតែឡាណាយកដើមថ្នោតទៅធ្វើអន្ទាប្រក់ផ្ទះហើយផ្ទះថ្មល្អល្អះនៅតែមិនចោលរឿងអាស័យព្រោះមានប្រយោជន៍តាំងពីលោកតាំងពីទ្រូងប្រយោជន៍ខ្ញុំរស់ស៊ីធូហើយដល់ទៅវាំងទៀតសិតទៅខជើងជ្រូកតែឯងហ៊ានរូបច្បាស់យាយោខ្លីទៅវាំងអើយក៏ដល់ជ្រូកនឹងយកមកខក្នុងតស្កោយកមកលាយនិយាយនឹងនិយាយដូចមើងងាយបងទៅស្កោវាំងស្អីតាយោស្កោគេមកលាយនឹងខមុខជារបស់ខ្ញុំហើយតាមសង្ស័យស្កោសកើតពីអីស្កោសកើតមកពីស្កោស្នោតដែរហើយចុះបើសិនណាយបានស្កោបើកុំទៅយកអស័យគេទៅវត្តយកទៅគោតើស្កោនឹងផ្អែមពីសាអីបើផ្អែមក៏ប្រើការបង្កើតដែរលៀនភ្នែកដូចភ្នែកតកែទល់ទៅយកឈើអស័យយកទៅវត្តយកទៅគោផ្អែមរោវធនថ្នោតផ្អែមពីសាគេកុំទៅបានកំពុងមិនស្រួលទេឲ្យបានបន្តឡើងទៅពីមកធ្លាក់អោជ័យណោតនឹងឧបុកឲ្យពុកយកឲ្យទៅគ្មានបានការអីហើយបើធ្វើទូកវិញក៏គេមិនយកគេយកអាស័យធ្វើទូកអាស័យគេអស់
គេធ្វើអានៀបទូកនឹងទៀតគេធ្វើខ្ទង់តើឯងទៅបៀតប្រយ័ត្នតែជន់អានៀបអស័យអស័យនឹងគេធ្វើក្បូនធ្វើទាំងអស់មិនឲ្យសោះសូនល្អនេះសែនល្អព្រោះមានប្រយោជន៍ពេញទឹកពេញដីណែខ្ញុំជម្រាបប្រាប់ទៅសុនដល់ស្រុកជប៉ុនគេធ្វើផ្លិតនឹងអស័យហើយគេយកកែវទៀតធ្វើអស័យនឹងទៀតធ្វើកញ្ជើធ្វើល្អីថាធ្វើសពធ្វើគ្រប់ធ្វើទាំងយប់ធ្វើទាំងថ្ងៃអត់ដេញស្លឹកថ្នោតប្រោះផ្ទះអាយ៉ៃអាយ៉ៃប្រោះដល់ថ្ងៃតកោស៊ីខ្ទេចញ៉ាអញទៅមើងងាយថ្នោតស្កររាប់បោតលុយរាប់លានអើយអស័យនឹងធ្វើបានប្រមាណអស័យនឹងបានប្រយោជន៍អីកំពុងអសប់ថ្ងៃឥឡូវក៏គេធ្វើកំពុងដៃសង្ឃអស័យគេអត់ទៅយកដើមអស័យអ្វីអ្វីមកធ្វើកំពុងថ្នោតដូចពីដើមទេបង្កអស័យក៏មិនផ្អែមដូចកំពុងអស័យដែរអស័យខ្ញុំអ្នកក្នុងស្រែអ្នកចំការអ្នកផ្សារក៏គេប្រើអស័យណែប្រយ័ត្នតើឯងអូសេចកោអាំងតិចលោថាមិនខ្លាំងទៅនួចដបសេចកោអាំងនឹងក៏ទៅនួចអស័យអត់ដបអស័យទេដបនឹងជំនុំស្លាប់ក្រោតហើយគុំជើងឆ្មាញ់គេចេះប៉ិនអីគាត់គេយកតែទៀតដបយកមកធ្វើជំនុំអង្គអាំងសៃកោអាំងសៃកបីគេមិនបាច់ទៅយកអស័យគេទៅយកទៅធៀងដោតគេធ្វើជំនុំក៏បានដែរអត់ប្រើអស័យទេឆោតអើយឆោតខ្ញុំមិនឡើងទេដើមថ្នោតខ្លាចផ្ទះបាញ់ណាសូមជម្រាបអារឿងហ្នឹងមកទៅជាចាស់ផ្ទះមិនដែលបាញ់ដើមអស័យបាញ់ដល់ហ៊ានឡើងមុខជាផុតណោតក្បត់កគ្នាអានអីមិនដែលបាញ់សោះដើមអស័យលីបាញ់តាដើមថ្នោតឆ្នាំទៅបាញ់អស័យពីគុំកលុកធ្លាក់ក្រាលទៅលេងខ្ញុំមិនជឿតែឯងទេថ្នោតគេបកែល្បីកែថ្នោតអើយថ្នោតបកែអលីងពូកយកកពីងជូនអោយអោយកុមារាកុមារីអោយតែកូនស្រីយំយកកពីងមកពូកមកដុំអោយកូនកូនលែងយំហើយកំសង្ស័យមិនដែលណាខ្លាំងទៅកោះទៅពាំងអោយកូនញ៉ាំយើងគិតមើលរាប់ឆ្នាំមិនដែលញ៉ាំទៅពាំងទេកូនប្រុសកូនស្រីបើចង់បិឆោតដាក់ស្កតស្នោតគោឈាមដែរវាតែស៊ីដើមអាស័យទេកូនគេកូនខ្ញុំប្រងនេះកាយមុនកូនយើងមិនក៏ជាទេភ្លើងកាន់ទៅពូកអាស័យកាន់នឹងក៏បែបកុនតសុនមានទៅពូកមួយមិនក៏មិនឆោតកាន់ដើមថ្នោតទៅមកអីទៅកាន់ទៅពូកអាស័យខ្ញុំទៅវិញណាអាស័យទៅពូកមិននៅក្បែរខ្ញុំខ្ញុំកាន់នឹងកាន់បោះចោលចោលដូចមកចោអាស័យចម្រុលក៏បត់ចោលចេញទៅព្រៃខ្ញុំមិនឆោតយកដើមថ្នោតឈូកធ្វើឈើច្រត់មែនតែអាស័យទៅចុចទៅឆ្បត់ឆ្បត់ខ្ញុំធ្វើដើមថ្នោតធ្វើឈើច្រត់ដើរសពថ្ងៃដើមថ្នោតដាក់ក្បែរយ៉ាងបោកគ្មានទេគឺមានដើមត្រាំងតំណាក់តំណងខ្មោចរំលងផងកុំសង្ស័យកុំទៅយកអាស័យចង្រៃមិនឲ្យបាក់ដៃមកខ្ញុំទេអើយអូបើសិនណាចង់បានត្រីក្រឹមបែបអញ្ញឹមហើយដាក់ទ្រូហើយទៅយ
កទៅជក់ថ្នោតរបស់គាត់យកមករែងទៅធូធូទ្រូនឹងក៏បាត់ប្រទេសអាស័យឆ្ងាញ់ហើយឆ្ងាញ់ទៅចាញ់ខ្ញុំទៅនឹងហ្មងទៅដល់ដាក់ទៅមុខជាបានត្រីឲ្យបានទៅឲ្យញឹមអត់សង្ឃឹមទេឧស្សាហ៍ទៅភ្លេចគុណអាស័យលេងទៅយកថ្នោតហើយស្គរគេធ្វើដាក់នឹងបោតក្បាបថ្នោតគេដោតត្រីដល់ដោតមិនចុះទៅយកអាស័យកលាស់អាស័យឥឡូវយើងនិយាយគ្នាឲ្យចឹងអ្នករឿងនឹងមកនាំទៅទាស់បើនិយាយគ្នាមិនចេះអស់ពីខ្សែវីដេអូនឹងក៏មិនចប់អីលោកតាយើងមិនមែនឆោតបើតាមគិតទៅអាស័យហើយនឹងថ្នោតអានេះជារបស់ពីវត្ថុធម្មជាតិជាធាតុពិតយើងរាប់អានមេត្រីបើតាមយើងអួតនឹងអួតអើបកែទេក៏ប៉ុន្តែគ្មានលើគ្នាប្រមាណទេថ្នោតលើបន្តិចអាស័យខ្វះបន្តិចក៏មិនថាអីព្រោះរបស់នឹងវាជារបស់របស់វាជាគេអកយើងទៅហើយទៅនិយាយធ្វើអ្វីបើរឿងប្រយោជន៍វិញមនុស្សជនទាំងប្រុសស្រីតាយាយជីដូនជីតាយើងប្រើរបស់ពីរយ៉ាងនឹងហើយមួយថ្នោតមួយឫស្សីទាំងពីរនឹងគ្មានបីទេត្រូវតែជាប់គ្នាបងប្អូនណៃមីងមាឧបមាដូចជាតាសុនហើយនឹងទៅឈួនខ្លួននឹងជាប់គ្នាយល់ក្រុមហ៊ុនសាមគ្គីសាមគ្គីគេហៅទៅមានប្រយោជន៍ទាំងអស់ទោះថ្នោតទោះឫស្សីប្រើប្រាស់តាមត្រូវការមណាគោរពអានមិត្រីបើសិនណាជាយកទៅថ្នោតទុកឫស្សីហើយបើយកទៅឫស្សីទុកថ្នោតចោលអានឹងយើងក៏មិនត្រូវដែរអ្នកផ្សារអ្នកចំការអ្នកស្រែឥឡូវខ្ញុំនិយាយដោយខ្លីៗយើងប្រកែកគ្នាជាងកលាស់មកតោងនិយាយពីដើមថ្នោតនិងដើមឫស្សីរបស់ទាំងពីរហ្នឹងបងប្អូនប្រុសស្រីត្រូវតែមេត្រីរាប់អានឲ្យស្មើគ្នាអីអើយអើគួរមានប្រយោជន៍ទាំងពីរគ្នាបើចឹងខ្ញុំមួយនឹងតាក៏ប៉ាន់តែសុំជួយពិចារណាពីរឿងថ្នោតតាលើកពីថ្នោតផលប្រយោជន៍យ៉ាងម៉េចខ្លះសុំតាមានប្រសាសន៍ចិត្តដល់មកចិត្តដល់នាទីជូនបងប្អូនបរោះនារីស្ដាប់ពីថ្នោតមានផលប្រយោជន៍យ៉ាងណាខ្លះចាយជូនបងប្អូនក្មេងចាស់ទាំងប្រុសស្រីតាលើកពីថ្នោតលោកមើលថ្នោតនឹងបានប្រយោជន៍អ្វីអើយលើកំណាប់មួយយ៉ាងខ្លីចៃជូនបងប្អូនប្រុសស្រីជាទីស្នេហាអីអើយមានកងតបាស់មីតា
ទាន់មានត្រុំបនទាន់មានត្រុំប៉ែតគ្រប់ខេត្តទីប្រើយបៃអាយុនឹងមានដឹងយពីត្រឹមណាឥឡូវលោកកៅពៅជាទីស្នេហាព្រមទាំងលោកយាយឧបាសិកាយុថាដូនតាគាត់ធ្លាប់ស្ដាប់យបៃលោកប្អូនមិនភ្លេចនៅរកជំនិចយកមកថតបញ្ចូលនឹងខ្សែអត់បងប្អូននាយសមុទ្រនៅនោះបានមើលស្ដាប់ដែរខ្ញុំក៏អរគុណអ្នកចំបៃសូមប្រសិទ្ធីពក៏ប៉ុន្តែសុនឲ្យរកដើមថ្នោតយ៉ាបាទយោមពីប្រយោជន៍គួរឲ្យកោតបើចឹងខ្ញុំឯនេះអ្នកជ្រៀងយបៃសូមរាប់ដើមថ្នោតបន្តិចទៅចុះពីព្រោះកំណាបកាពីបុរាណបើសិនជាមិនចង់ក៏ត្រូវទៅបានកាបុរាណគេនិទានស្ដីគេរាប់សរសើរពីរឿងដើមថ្នោតគួរឲ្យកោតហួសបរិយាយដ៏មានប្រយោជន៍ឆ្ងាយជន់ទាំងឡាយប្រើគ្រប់ប្រាតបងគេបោះគេមិនរាប់អានអើយតោកដោះប្រយោជន៍បានធំប៉ុន្មានប្រាក់ប៉ុណ្ណឹងពយាកប្រយោជន៍ជាតិដូចឆ្នោតបណ្ដណាឆោតគិតមិនដឹងគេកាប់គ្នាមិនចេះខឹងចេះតែប្រឹងលូតលាស់ថ្មីមិនអត់តាយអំពើឡើយត្រូវណាស់ហើយពលដោយខ្លីខ្លីដោះពោះក្លៀតពីដីស្លឹកខ្ចីខ្ចីគេធ្វើផ្លិតត្បាញស្មុកចាក់កតំអ្នកចេះសំប្រើតាមចិត្តមនុស្សណាមានបញ្ញាល្អិតប្រើឲ្យប្រឹកបានដល់ប្រាក់ប៉ុនអើយធៀងតូចទួចំណងទល់ម្ដងរករស់រន់អើយរោគនេះរោគនោះមិនធន់មិនដាច់ក៏ក្រន់តាមប្រញាប់មកខាងពោះធ្វើចំណងបែកឯខ្នងចងកណ្ដាប់ចងកណ្ដាប់ទៀតកណ្ដាលហាលថ្ងៃស្លាប់គេក្បែលកាប់ដុតដាំបាយថ្នោតម្ដំលុយលុយកាក់បូកជាប្រាក់ច្រើនពាន់ផ្លាយមនុស្សយើងរស់រាល់រូបកាយបានប្រាក់ចាយដោយសារថ្នោតសត្វតបធៀងហើយនឹងស្លាប់ផ្កាវាចេញទឹកយើងធ្វើស្កោបោតស្កោផែនសែនលៀនកោតឯក្បាលភាសោតគេទុកទៅដោតត្រីណក់ផ្លែចាស់យកទៅលក់ទៅដូរស្លោកកូអាផ្លែខ្ចីខ្ចីយ៉ាងទៀតបាទផ្លែទុំជ្រូកដល់ដីមនុស្សប្រុសស្រីរើសទុកធ្វើនំក្រាន់វាចោលក្របគ្នាដុះកពីងយើងទៅកោះលួងក្មេងកុំអោយវាយំជុកចាក់សរសៃធំចំប្រមុំធ្វើជាប្រែកញ៉ាំជុកល្អិតសរសៃខ្ចីវិញខ្សែខ្លីឬខ្សែវែងប្រយោជន៍ច្រើនកលែងមនុស្សយើងឯងអាចត្រាប់បាត់មនុស្សយើងទោះខ្មៅទោះសអាក្រក់ល្អគ្រប់អង្គប្រា
ទាំងឡាយតាអើយនេះជាពាក្យពិតពលបដូចឈើធំឈើតូចដោយបរិយាយបើយើងរំពឹងគិតវែងឆ្ងាយឈើទាំងឡាយខុសគ្នាយើងកុនមុំសុនប្រាជួនចិត្តដល់នាទីយ៉ាងណាខ្ញុំក៏សុំមុននឹងលាក្មួយបរោះក្មួយនារីសូមជូនលបោយចុងក្រោយជំនួសតាតែលើពេលនឹងវេលានឹងខ្ញុំបានដឹងតនិចនាលិកាចង់ដល់ហើយកាលណាតារៀបរាប់អ្វីជាបាត់ក្លៃមួយជូនសន្តានហើយចុងក្រោយខ្ញុំក៏រាប់នឹងបញ្ចប់ខ្សែវីដេអូចាលោកតានិទានពីរឿងយក្សមួយរលេចធ្លោណែវាយក្សធំធំចំនួនបុរាណមានកំពាន់មានណែក្រៃចាក់មានក្រុងសែងសត្វយក្សធំធំប៉ុនប្រមាណអានឹងស្រែកនឹងតាចង់បានឥឡូវចង់សួរគ្នាឬអីឬមួយសួរគ្នាតទៅទៀតឆ្លៀតឱកាសពេលវេលាហ្នឹងអុយតាបានដឹងខ្ញុំក៏ដឹងរឿងនេះហ្នឹងជំរៀងយុបៃខ្ញុំមានអគុយក៏ទន់ពីស្ទងក៏អន់កំឡាំងវិជាចូលឆ្នាំហ្នឹងមកយុបាប់ធ្វើឲ្យលងខ្លះថ្មីចង់អើអើយខាងលើពេលនឹងបើចឹងបងប្អូនប្រុសស្រីចែកជូនចំនួនចំណងដៃទៅលោកកៅពៅពេលនឹងដោយត្រឹមត្រូវវីដេអូកំរបានជួបដែររឿងជប៉ៃជាសិល្បៈចំណាស់ចាស់ទុំចំនួនដើមសុំមកដកដង្ហើមផ្សាយសម្ដីឥឡូវតាមានរឿងអីលាពាក្យលាសម្ដីខ្លីៗជូនបងប្អូនដែលមើលកំសាន្តអាយេយេអេអេអើរឿងនេះសូមជម្រាបបងប្អូនជ្រាបទាំងក្មេងចាស់ឥឡូវលោកអ្នកដើមប៉ុនលោកពេញចិត្តណាស់ថាឲ្យលោកតាកំ pl ែងអ្វីតាមមសុនសម្រាប់ខ្លះចុះពីព្រោះគាត់ហាក់ហត់នឿយណាស់ពីយប់ម្សិលមិញថ្ងៃចាំហើយជិងរឿងចង់សម្បល់បីតាមានរឿងអីកំ pl ែងចែកជូនបងប្អូនជាទីមេត្រីចាប់ចុបៃតទៅទៀតចុះអើយអីអេកន្លះម៉ោងទៀតអត់ឲ្យខុសអើយបងប្អូនញោមញាតិឲ្យមើលចោះយកកៃហោះក៏ប៉ុន្តែដើរដីទេរឿងយបៃនឹងមិនដូចគេចំនួនបុរាណតាំងពីហងយន្តសាំងសិលជ័យព្រះសមុទ្រទឹកសង្វាយូលវងសវណ្ណដងខ្ចីតសុនគាត់ប៉ិនរៀបរាប់សម្ដីដូចខ្ញុំបានជម្រាបខាងលើបញ្ជាក់ថាពីនឹងធ្វើតំណាងរាស្រ្តស្រុកយៈដល់បោះឆ្នោតធ្លាក់មកជ្រៀងយបៃរៀបរាប់ប៉ិន
តែលើចុងក្រោយចង់ដឹងលបោយឲ្យវាសបូតាមកសែតវីដេអូសូទសុនគាត់សវណ្ណដូងខ្ចីប៉ុនជ្រៀងនៅវត្តបលោមក្នុងចំណងក៏ដាក់រឿងជាគោម8មានខ្ចងសបុលឲ្យ3ឥឡូវរឿងខ្លីខ្ញុំឯនេះចិត្តចប់ខ្សែចឹងហើយបាទរឿងខ្លីនឹងមិនដឹងបានអីរៀបរាប់កុំឲ្យវាផប់ពីព្រោះមានលបោយដំណើរទំនងចង់ឲ្យក្រោយមុននឹងដាក់លបោយសូសំដីបោយនឹងមានតែដែលដែលចំនួនបុរាណក៏ប៉ុន្តែបើសិនតែមានទាំងប្រមាណជាកំណាប់កាប់ឃ្លងខ្លីៗដូច្នេះបងប្អូនណាអើយវីដេអូទៅកលីបងប្អូនមីងមាបរោះស្ត្រីខ្ញុំសូមអនុគ្រោះបើលើកៃលោះសោមខន្តីសូមជូនលបោយមកឃ្លាមុននឹងបញ្ចប់វីដេអូបងអូនកុំធ្ងោខ្ញុំសូមដាក់លបោយជាបទទំនុកកាយចុងក្រោយឲ្យបងប្អូនស្គាល់ខេត្តឃុំនៅកម្ពុជាបងប្អូនខ្លះនៅនាយសមុទ្រប្រហែលនឹកដល់ស្រុកបើចឹងបងប្អូនញាតមីមេសុំរកភូមិរកស្រុកមានទេមានទេតែមានទេតែមានទេការកំសាតតទៅចង់រៀបរាប់ដោយសម្ដីយករឿងខ្លីມັນជាការផ្លែកញ៉ាបើចឹងណាយកុំអោយបងប្អូនចំណាយចៃជូនដល់ញាតិសន្តានណាតំណាងសាមួយពូមកនេះសូមជម្រាបដល់បងប្អូនគ្រប់គ្នាខ្ញុំចាំថាបុរាណថានោះខ្លីៗទេតែយើងសន្មត់វែងឯណាបានលោមើមួយចានជូនសំដីចប់អស់ការរៀបរាប់ទៅតាមកសែតបងប្អូនឲ្យឆ្លងឆ្លើយដឹងរឿងហេតុនៅសល់កំណាប់បាត់ខ្លីៗបើចឹងនៅចុងខ្សែវីដេអូចិត្តប្លុតម៉ាស៊ីនខ្មោចតិឈិនគាត់និទានស្ដីរៀបរាប់ច្រៀងយបៃប៉ុន្តែគ្មានសរាំប៉អីមានតែប្រាជួនច្រៀងនាំពាក្យចែកជូនបងប្អូនស្ដាប់វិចារតែឈិនគាត់ស្រែកគាត់ជ្រៀងថាយ៉ា
ស័យដូចខ្វែងទៅរំពឹងខ្វែងស្លៅឈូភ្លឹងធ្វើផ្លានស្លាប់បុយបងស្លាញ់ស្ពើធ្វើនឹងស្លប់មាសទឹកដប់កូនបុគ្គលណាជុលនាងអាមេតាប្រាប់បងឲ្យបាត់ដឹងសំដីបបងស្លាញ់ម្លឹងពលឹងប្អូនធ្វើរបៀបម៉េចអេពិស័យដូចប៉ាងទៅជួបនឹងបែកទៅលួចក្តិចគ្នានៅខាងលិចក្តីក៏ដូចជាសាច់ក្តាន់ហាន់ដាក់ក្តារធ្លាក់ក្ដុកកាលណាមិនលែងប្រឡាក់ដីស្រីអើយស្រីនឹងលីនឹងគីគិតទៅយ៉ាងណាឈិនថាដែរមែនខ្ញុំថាដែរណាតៃអើយស្ដាយសាច់សទៅលុកលុកអើយគុនមើលពីក្រោយឡើងកន្ធុកធុកគុនមើលពីមុខឡើងកន្ធាធីមើលទៅសាច់សទៅលុកលុកជ័យខ្ញុំកើតទុកព្រោះអីវ៉ាន់វីមិត្តណាយមីងមាននេះជាឃ្លាតែឈិនគាត់និទានស្ដីឯខ្មោចស្មានឆេងយូរហើយឯនោះគាត់បានស្រែកមិនថាក៏លន់លន់លឺអាណែកនិយាយពីទុំអង្គគាត់ក្បាលទៅពេកថ្លែងពីទុំឯងគាត់ក្បាលតាងាងពីអ្នកកៃនឹងគាត់ឆ្លោះគ្នាពីព្រោះអេះច្រឡំក្បាលនិយាយពីទុំអង្គគាត់រុំកដាលទុំឯងតាងាលវាលពីមុខកាត់ឆ្លោះកាលពីខែបោះទៅរកប្រហុកដេកទល់ក្បាលគ្នាចិត្តភ្លើកភ្នក់ទុំឯងដេកលក់ទុំអង្នៅទុំឯងទៅទូភួយស្គងឯក្បាលទុំអង្ក៏ហប់ងឹបកដាលអត្រៀតពេលយប់ជ្រៅមួយមួយចូលទៅខំក្បាលទុំឯងអើយខែល្ងាមមែនផ្លែកចំណែកធំអង្គគាត់ច្រឡំនឹងធំឯកខ្វាយក្បាលទៅពេកកលតលទៅចេញឈាមធំឯកមោះខំកាន់ទៅកាហាយដាំងស្រែកជីមរាយដល់ធំអង្គភ្លាមទៅក្បាលឯងមិនគូទុកស្ងៀមខ្វាក្បាលអញឈាមឲ្យតលទៅជោគដីឯងក៏ហោមល្ងៀលមិនទុកកដាលវាលអាលបលថ្មីទៅដប់ឲ្យចិត្តទៅវាថៃគ្នាអេះដឹងអីដឹងជាក្បាលណាឯនោះរលងឯនេះរលីងមូហាងឯងឯងខំឈឺផ្សាអេះទៅអេះមកដឹងជាឯណាអញចេះទៅខ្វាឲ្យរួចពីដៃរឿងទុំអង្គទុំ
ំអាយខ្ញុំឆ្លេះទុកកែទំនុកពីរឿងស្រីស្រីក្មុំជំនុំគ្នាចំបានប្តីជន់ចានជន់អីឲ្យដល់ទៅបាក់បែកញ៉ែនាងមួយក្បាលក៏បែករៀងគេក៏ពោយតែម៉ែចង់ឲ្យគឺចង់បកែកតំណាបែបគួរក៏ភ្នែកបើអញបកែកគាត់ចេះតែចង់ឲ្យចូលអកុសលអីអីអញបើមិនស្រឡាញ់ចេះតែពីត្រឹមសូចពួកអង្គឆ្នាំនេះចាំដល់ឆ្នាំក្រោយចាស់ក៏ដោយក្មេងក៏ដោយអញលែងបកែកញ៉ែម្នាក់ថាបើខ្មៅឲ្យទៅនៅក្មេងបើដៃកងៃមិនឲ្យដូចដងវែកបើចំោះកងិតអណិតទៅជាភ្នែកបើបាល់ទៅពេកឲ្យទៅគ្រូសូត្រនាងមួយថាបើកាយឲ្យទៅចេះការមួយថាបើចេះផឹកស្រាឲ្យទៅផឹកស្លូតម្នាក់ទៀតថាបើសិនណាជាចេះភ័រឲ្យអណិតកុំលេងភូតនាងម្នាក់ថាបើមុខខ្មោតអណិតកុំកើតស្រែកញ៉ែពុកចង់គេបងអស់ថាបស្រែងក៏ស្រែងចុះគ្រាន់ពេលលមោះបានអេះបលែងកុំអោយទៅខែលងានៅម្នាក់ឯងគ្រាន់ឡើងខ្វាស្រែងកុំអោយក៏ត្រេតចិត្តណែទយាយអដាញ់ប៊ូស៊ីចេះទៅចង់យល់ធំអកុយចំណែកខាងរុយវាបត្រុយយល់ពីងប្រហុកតម្រៃយល់ចាំជំនីចំណែកគ្រីយល់នំបច្ចុប់អដាញ់ត្រីអាំងយល់រោគស្បៃជ្រក់ឯទឹកពហុយល់លក់ត្រួយស្លឹកស្ដៅជើកណែដំរីយល់ជើកណែប្រេងសាំងអុយប្រេងសាំងយល់ភ្លើងទីទុយពើតពើងយល់ទៅរកក្តាមសង្ហែយល់ជើកណែដំរីយល់ដៃណែដំរីយល់ដៃខាងចៃយល់សក់ក្បាលអដែងគល់ឯណែគល់យល់ផាលចំណែកខាងក្បាលចេះតែភិលផាលយល់មួកកោបមកនេះអេអូនណែដំរីយល់ច្មោះមកមានយល់ច្មោះទៀតណែដំរីវាយល់ច្មោះហើយអដែងបថៅអុយបថៅយល់អស់ឯក្ដោងច្មោះចេះតែចង់ចុះយល់ព្រេងខ្យល់ដំរីយល់ភ្នែកណែដំរីវាយល់ភ្នែកឆ្នាំងស
ំឡោឆ្នាំងសំឡោយោលវែកហើយក្បាលទៅពេកចេះទៅយោលរកកំដៅថ្ងៃយើណាយើណាខៃណាអូក្បាលទៅពេកយោលរកកំដៅថ្ងៃខ្ញុំសុំលើកហាត់ឡើងសំពះប្តឹងដល់ទេព្តាដែលលោកឋិតនៅតំបន់ឋានណាសុំឲ្យទេព្តាជួយរសារសុខសូមលើកហាត់ប្រតិបត្តិលីទាំងអស់គ្រប់គ្នាអើយបងប្អូនអ្នកស្រុកមកឮសូរសំឡេងជ្រៀងបងប្អូនទាំងឡាយក៏ចង់ឲ្យសុខខ្ញុំទុកអ្នកឲ្យស្រុកបីដូចជាឪពុកម្តាយបើចង់ការឆ្លងឆ្លើយមកតែចង់ចប់អស់ហើយដូច្នេះពាក្យនឹងសំដីខ្ញុំក៏លាម្ដងតាក៏លាម្ដងចែកជូនញាតិមិត្តកុំឲ្យសៅមកពេលដែលជំរាមអស់ឆ្លងឆ្លើយពាក្យសំដីខ្ញុំក៏សូមប្រតិបត្តិលាសូមជំរាបបងប្អូនមិត្តមីងមីអស់លោកទាំងឡាយជាទីមេត្រីសូមឲ្យបានតិចតជុំកើតកាលធំគុំដូចទឹកអង្គលំពងខ្ចីសូមឲ្យគ្រួសារលោកកែវពៅនិងលោកយាយបាសិកាសូមត្រឡប់ទៅវិញដល់រដ្ឋកាលីហ្វ័រញ៉ាសូមឲ្យបានសុខបានសួស្តីឲ្យបងប្អូនទាំងឡាយគ្រប់ទាំងអស់ទាំងក្មេងទាំងចាស់កុំមុំកំឡោះទាំងកុមារាទាំងកុមារីដែលបានសម្លឹងគយគន់មើលជាបៃបុរាណខ្ញុំធ្វើដំណើរដើរទៅមិនបានពិបាកជិះឡានឆ្ងាយប៉ុណ្អីសូមឲ្យបងប្អូនកូនក្មួយបានសេចក្តីសុខតំណតទៅមុខឲ្យផុតពីភ័យឲ្យប្រកបដោយសម្បត្តិទាំង3ប្រការចែកជូនបងប្អូនជាទីស្នេហាទី1សម្បត្តិមនុស្សទី2សម្បត្តិទេព្តាសម្បត្តិព្រះនិព្វានជាអធិបតីហើយប្រកបដោយពុទ្ធពរទាំង5ប្រការអាយុវណ្ណៈសុខៈពលៈបដិធានៈពរទាំង5ហើយបងប្អូនបានចំណាំបានចំណែកមគ្គផលកុសលរាសីជាពិសេសលោកយាយឧបាសិកានិងលោកពៅសូមជូនពរឲ្យសុខសួស្តីព្រមទាំងកូនប្រពន្ធក្រុមគ្រួសារប
្រមទាំងលោកតាព្រមទាំងលោកយាយពុទ្ធបរិស័ទបរិសុទ្ធស្ត្រីសូមប្រកបជោគជ័យដោយពុទ្ធពរកុំបីឃ្លាតណាអាយអើយអើសូមឲ្យទន់ទួព្រះសិអាមេត្រីកុំបីឃ្លាតThank you.
Thank you.